លោរីណានិងលោកសេរីមនៅថ្ងៃនេះយើងបន្តជជែកគ្នាពាក់ព័ន្ធទៅនឹងបញ្ហាសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនវិញម្ដងគណៈសង្គ្រាមបន្តអស់បន្លាយពេលជាង2ឆ្នាំកន្លះមកហើយនៅពេលនេះគេកាន់តែមើលឃើញពីការផ្លាស់ប្ដូរនៃយុទ្ធសាស្ត្រថ្មីថ្មីបន្ថែមទៀតរបស់រុស្ស៊ីដែលមានការថ្មីថ្មីនេះគឺមានការចុះហត្ថលេខាទៅលើក្រឹតមួយរបស់លោកវ្លាឌីមៀពូទីនដើម្បីបង្កើនចំនួនកម្លាំងកងទ័ពបន្ថែមទៀតនៅក្នុងពេលខាងមុខនេះដែលគេមើលឃើញថានឹងអាចខ្លាយទៅជាប្រទេសដែលមានការបង្កើនកម្លាំងយោធាធំបំផុតទី2របស់ពិភពលោកផងដែរព្រមទាំងទស្សនិកជនក៏ដូចជា BTV តែតាមដានជាបន្តបន្ទាប់ជុំវិញបញ្ហានេះយើងនឹងជួបគ្នាហើយផ្ដាំសនួរដំបូងនេះទៅកាន់លោករីណាណាពាក់ព័ន្ធជាមួយនឹងហេតុផលនៃការផ្លាស់ប្ដូរយុទ្ធសាស្ត្រយោធាថ្មីៗបន្ថែមទៀតរបស់លោកពូទីនថាតើមានអ្វីខ្លះទើបបានជាលោកជំរុញឲ្យមានការបង្កើនចំនួនកម្លាំងយោធាបន្ថែមបែបនេះតើការធ្វើសង្គ្រាមរយៈពេលជាង2ឆ្នាំកន្លះមកនេះរបស់រុស្ស៊ីនៅក្នុងទឹកដីអ៊ុយក្រែនដែលដំណាក់កាលដំបូងបានវាយប្រហាររុលចូលទៅដល់ទីក្រុងគៀវប៉ុន្តែมันបានទៅដល់គោលដៅក៏បកក្រោយវិញយុទ្ធសាស្ត្រមានការផ្លាស់ប្ដូរដោយជំរុញឲ្យក្រុមផ្ដាច់ខ្លួននៅទីនោះជាអ្នកប្រយុទ្ធតតាំងហើយរុស្ស៊ីនឹងជួយគ្រប់គ្រងគ្រឿងយុទ្ធឧបករណ៍ប៉ុន្តែมันបានសម្រេចក៏រុស្ស៊ីបានកេនកម្លាំងពីខែសីហាឆ្នាំ2022កន្លងទៅម្ដងហើយខែធ្នូឆ្នាំ2023ម្ដងទៀតហើយលើកនេះគឺជាលើកទី3ដែលគេប្រើថាជាការផ្លាស់ប្ដូរយុទ្ធសាស្ត្រដោយសារតែយុទ្ធសាស្ត្រកន្លងមកមានបានទទួលជោគជ័យក៏ប៉ុន្តែហាក់ដូចជានៅត្រឹងដោយសារតែការវាយលុកពីអ៊ុយក្រែនដោយបានទទួលការគ្រប់គ្រងគ្រឿងយុទ្ធឧបករណ៍បន្ថែមដែលធ្វើឲ្យសន្ទុះរបស់រុស្ស៊ីហ្នឹងនៅមិនមានការយឺតយ៉ាវហើយការវាយសន្ធាប់ទៅលើទីតាំងនានាតំបន់នានានៅពាសពេញប្រទេសអ៊ុយក្រែនក្នុងបំណងផ្ដាច់ហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងធម្មពលដើម្បីធ្វើឲ្យពលរដ្ឋជួបការលំបាកខ្លាំងឬក៏ហៅថាជាការយកភាពត្រជាក់ធ្វើជាអាវុធដើម្បីឲ្យជាពលរដ្ឋហ្នឹងគឺរងទុក្ខលំបាកខ្លាំងដើម្បីឲ្យអ៊ុយក្រែនអាចចុះញោមនិងឈានមករកការចរចាអនុវត្តតាមលក្ខខណ្ឌរបស់រុស្ស៊ីប៉ុន្តែហាក់នៅតែមិនទទួលបានជោគជ័យដោយបំណងភ្លាមៗហើយមិនត្រឹមតែប៉ុណ្ណឹងទេគឺអ៊ុយក្រែនបានវាយរុលចូលទៅខាងតំបន់ភាគខាងលិចរបស់រុស្ស៊ីព្រមទាំងខាងលិចគឺតំបន់ Kursk ដែលដល់ទីនេះចាប់តាំងពីខែសីហាកន្លងមកឥឡូវនេះការប្រយុទ្ធគ្នានៅតែស្វិតស្វាញដល់ហើយហើយរុស្ស៊ីក៏មិនព្រមដកកម្លាំងចេញពីភាគខាងកើតនិងភាគខាងត្បូងអ៊ុយក្រែនដែលខ្លួនកំពុងតែប្រយុទ្ធខ្លាំងក្លាដែលថាពេលនេះគឺទទួលបានជោគជ័យជាបណ្ដាបណ្ដាដោយសារមានការវាយរុលទៅមុខនៅភាគខាងកើតតែប៉ុណ្ណេះវាមិនទាន់គ្រប់គ្រាន់នៅពេលដែលអ៊ុយក្រែនបានវាយលុកចូលទៅខាងទឹកដីរុស្ស៊ីចូលទៅក្នុងនោះបារម្ភពីការវាយរុលកាន់តែជ្រៅដូច្នេះយុទ្ធសាស្ត្រនេះជាការផ្លាស់ប្ដូរបន្ថែមដោយសារมันអាចបំបែកកម្លាំងចេញពីភាគខាងកើតនិងភាគខាងត្បូងបានទេអញ្ចឹងត្រូវតែមានយុទ្ធសាស្ត្រថ្មីការគ្រប់គ្រងគ្រឿងសពាវុធគឺទទួលបានពីអ៊ីរ៉ង់និងកូរ៉េខាងជើងទៅបីជាប្រទេសទាំងពីរហាក់មិនបង្ហាញក៏ដោយប៉ុន្តែភ័ស្តុតាងនៃការប្រើប្រាស់យានដ្រូនមីស៊ីលរ៉ុកកេតជាដើមដែលគេបានមើលឃើញអំពីសំណាក់ពីបំណែកនៃមីស៊ីលទាំងនោះជារបស់ដែលផលិតនៅកូរ៉េខាងជើងហើយនិងប្រទេសអ៊ីរ៉ង់ដូច្នេះជាយុទ្ធសាស្ត្រទប់ទល់ឬត្រូវបង្កើនកម្លាំងបន្ថែមមានន័យថាត្រូវកើន
កេនកម្លាំងថ្មីទៀតដើម្បីជាជំចិនទល់ក្នុងការវាយប្រហារក្នុងសមរភូមិកន្លែងណាគឺរក្សាទីនោះដដែលហើយនឹងបង្កើនកម្លាំងបន្ថែមដែលការវាយរោលចូលថ្មីពីសំណាក់កងកម្លាំងអ៊ុយក្រែនក៏ត្រូវមានកម្លាំងបន្តថ្មីទៀតដើម្បីជួយទប់ទល់ដែរបើទោះបីជាមានការផ្លាស់ប្ដូរអ្នកចាស់ចូលមកអ្នកថ្មីទៅកាន់កន្លែងផ្សេងក៏ដោយក៏ប៉ុន្តែជាចំហទប់គឺមានន័យថាសមរភូមិវារីកាន់តែធំមិនមែននៅតែតំបន់ពីមុខព្រួយនៅភាគខាងកើតនិងភាគត្បូងទេឥឡូវនេះគឺវាចូលដល់ភាគខាងលិចរបស់រុស្ស៊ីទៀតដូច្នេះជាយុទ្ធសាស្ត្រផ្លាស់ប្ដូរស្របពេលដែលការទទួលបានការគ្រប់គ្រងគ្រឿងសព្វវុធតាមកិច្ចសន្យាតាមកិច្ចព្រមព្រៀងរវាងរុស្ស៊ីនិងអ៊ីរ៉ង់ឬរុស្ស៊ីនិងកូរ៉េខាងជើងចឹងទេកូរ៉េរុស្ស៊ីចាំបាច់ត្រូវតែបង្កើនកម្លាំងបន្ថែមទៀតដើម្បីទប់បារម្ភថានៅតំបន់បែលហ្គោរ៉ូដជាដើមបើមានការវាយលុកបន្ថែមទៀតនឹងត្រូវបំបែកកម្លាំងចេញពីភាគខាងកើតនិងភាគខាងត្បូងដែលធ្វើឲ្យរុស្ស៊ីมันអាចសម្រេចតាមគោលដៅយោធារបស់ខ្លួនដែលថាតំបន់ភាគខាងកើតខាងត្បូងដាក់ចូលក្នុងបកសម្ព័ន្ធហើយនេះគេមិនអាចរុស្ស៊ីអ៊ុយក្រែនយកត្រឡប់ទៅវិញបានទេយុទ្ធសាស្ត្រដែលត្រូវផ្លាស់ប្ដូរនេះគឺការបង្កើនកម្លាំងដើម្បីទប់នៅតាមមុខព្រួយផ្សេងទៀតឬហៅថាសមរភូមិថ្មីដែលអាចនឹងមានការវាយលុកក្រៅតែពីតំបន់ខើសនោះបាទចាអតាមានព័ត៌មានបន្ថែមទេក្រៅតែពីការបញ្ជាក់ថាលោកពូទីនបានចុះហត្ថលេខាលើក្រឹត្យថ្មីនេះថាតើលក្ខខណ្ឌនៃការកែឬក៏ការបង្កើនកម្លាំងកងទ័ពបន្ថែមនេះស្ថិតនៅក្នុងលក្ខខណ្ឌបែបណាជាការកែពលរដ្ឋរុស្ស៊ីឬក៏ជាជនអន្តោប្រវេសន៍ឬក៏ជាទាហានស៊ីឈ្នួលអីបែបណាដែរផ្ដោតសំណួរបន្តនេះទៅកាន់លោកសេរីវិញម្ដងបាទចំពោះក្រឹត្យលោកវ្លាឌីមៀពូទីនប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីដែលបានចុះដោយតម្រូវឲ្យបង្កើនបរិមាណកងទ័ពរបស់ខ្លួនរហូតដល់1,500,000នាក់នេះគឺជាការកែនទ័ពនៅក្នុងប្រទេសរុស្ស៊ីដើម្បីទៅជួយក្នុងសមរភូមិជួរមុខឬក៏ដើម្បីមានពេលវឹកហាត់ក្នុងការយកជំនាញជាកងទ័ពដោយមិនមានលក្ខខណ្ឌថាទេការកើននឹងត្រូវយកកងកម្លាំងយោធាចាស់ដែលចូលត្រែតឬក៏សមត្ថភាពខ្ពស់មិនខ្ពស់ឬក៏យ៉ាងណាអត់ទេមិនបានតម្រូវអីទេគ្រាន់តែក្រិតរបស់លោកវ្លាឌីមៀពូទីននេះគឺតម្រូវឲ្យបន្ថែមឲ្យជ្រើសរើសកងទ័ពបន្ថែមប្រមាណ 180,000 នាក់បន្ថែមទៀតដើម្បីបង្គ្រប់ទៅដល់កងកម្លាំងយោធារបស់ខ្លួនឲ្យឡើងដល់បរិមាណ 1,500,000 នាក់ចំណុចនេះគឺប្រព័ន្ធផ្សព្វផ្សាយលោកខាងលិចបានចុះផ្សព្វផ្សាយយ៉ាងព្រោងព្រាតថាប្រសិនបើរុស្ស៊ីបានជ្រើសរើសកងកម្លាំងយោធារបស់ខ្លួនប្រមាណ 150,000 នាក់ជា 80,000 នាក់ជាងនេះបន្ថែមទៀតនោះរុស្ស៊ីនឹងក្លាយទៅជាប្រទេសធំបំផុតនៅលើពិភពលោកលំដាប់លេខ2ដែលមានបរិមាណកងទ័ពច្រើនជាងគេពីព្រោះខាងប្រទេសចិននៅតែឈរលំដាប់លេខ1នៅលើពិភពលោកដែលមានចំនួនកងទ័ពច្រើនជាងគេរហូតដល់ជាង2លាននាក់បន្ទាប់មកសហរដ្ឋអាមេរិក1,400,000នាក់តែឥឡូវនេះរុស្ស៊ីបានវាសហរដ្ឋអាមេរិកក្នុងជាលំដាប់លេខ2ដែលមានកងទ័ពច្រើនជាងគេបំផុតលើពិភពលោក1,500,000នាក់បន្ទាប់មកសហរដ្ឋអាមេរិកបន្ទាប់មកប្រទេសឥណ្ឌាចា៎ដូច្នេះការបង្កើនបរិមាណកងទ័ពនេះมันបានក្រិតជាលក្ខខណ្ឌថាត្រូវយកមនុស្សបែបណាมันត្រូវបានផ្សព្វផ្សាយឲ្យទូលំទូលាយទេគ្រាន់តែផ្សាយថារុស្ស៊ីបង្កើនបរិមាណកងទ័ពបន្ថែមទៀតត្រង់ចំណុចនេះខ្ញុំសូមបញ្ជាក់ជូនបន្តិចថានៅពេលបច្ចុប្បន្ននេះគឺរុស្ស៊ីកំពុងតែត្រៀមខ្លួនធ្វើសង្គ្រាមក្នុងរយៈពេលយូរ
នៅក្នុងប្រទេសអ៊ុយក្រែនដោយសារតែមេដឹកនាំទាំងខាងកងទ័ពទាំងខាងស៊ីវិលទាំងរដ្ឋាភិបាលរបស់ប្រទេសរុស្ស៊ីនៅពេលបច្ចុប្បន្ននេះក៏ប្រកាសដែរថាសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនរវាងរុស្ស៊ីនិងអ៊ុយក្រែននៅពេលបច្ចុប្បន្ននេះមិនមែនជាសង្គ្រាមរុស្ស៊ីអ៊ុយក្រែនទេជាសង្គ្រាមតំណាងមានន័យថារុស្ស៊ីធ្វើសង្គ្រាមដោយផ្ទាល់ជាមួយនឹងសម្ព័ន្ធមិត្តលោកខាងលិចដឹកនាំដោយសហរដ្ឋអាមេរិកដោយគ្រាន់តែយកប្រទេសអ៊ុយក្រែនជាតំណាងតែប៉ុណ្ណោះដូច្នេះរុស្ស៊ីមិនមែនវាយប្រហារជាមួយអ៊ុយក្រែនតែម្នាក់ឯងទេគឺវាយប្រហារជាមួយនឹងសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តតែម្ដងដូច្នេះចំណុចនឹងហើយបានជាប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីលោកវ្លាឌីមៀពូទីនតែងតែជ្រើសរើសតែងតែស្វែងរកយុទ្ធសាស្ត្រគ្រប់វិធីទាំងអស់ដើម្បីទប់ទល់ជាមួយនឹងការធ្វើសង្គ្រាមរយៈពេលយូរនៅក្នុងប្រទេសអ៊ុយក្រែនដែលជាសង្គ្រាមតំណាងនោះបាទតើការផ្លាស់ប្ដូរយុទ្ធសាស្ត្រដោយការបង្កើនចំនួនកងទ័ពបន្ថែមទៀតរបស់រុស្ស៊ីដើម្បីត្រៀមខ្លួននៅក្នុងការធ្វើសង្គ្រាមរយៈពេលយូរបន្តទៀតជាមួយនឹងអ៊ុយក្រែននេះវាជាការអាចនឹកឡើងថារុស្ស៊ីកំពុងតែមានការធ្លាក់ទឹកដៃនៅក្នុងការវាយប្រហារគ្នាជាមួយនឹងអ៊ុយក្រែនខណៈអ៊ុយក្រែនមានការដណ្ដើមបាននៅតំបន់មួយចំនួននៅតំបន់ខើសរបស់រុស្ស៊ីឬក៏យ៉ាងណាឬក៏ក្រោមហេតុផលថាមានទីហ៊ានរបស់រុស្ស៊ីស្លាប់ច្រើនឬមួយក៏មានការបញ្ជាក់ថារុស្ស៊ីកំពុងតែមានការផ្លាស់ប្ដូរយុទ្ធសាស្ត្រនៅបែបមួយជាមួយនឹងសង្គ្រាមនៅអ៊ុយក្រែននេះបន្តសំណួរនេះទៅកាន់លោកអារីណាវិញម្ដងបាទសម្រាប់ការចេញក្រិតថ្មីហើយបង្កើនទាហានឲ្យបានច្រើនសម្រាប់ជាទាហានសកម្មក្នុងការប្រយុទ្ធនៅលើសមរភូមិនេះមិនត្រូវបានបញ្ជាក់ទេក៏ប៉ុន្តែគ្រាន់តែមានរបាយការណ៍នៃវិទ្យាស្ពីសិស្សានស្រាវជ្រាវនិយាយពីការស្លាប់ទាហានទាំងសងខាងហ្នឹងគឺមិនត្រូវបានបញ្ជាក់តួលេខជាផ្លូវការទេដោយកន្លងមកខាងវិទ្យាស្ថានស្រាវជ្រាវរបស់សហរដ្ឋអាមេរិកគឺធ្លាប់បញ្ជាក់ដែរថាស្ទង់កលាស់លានទាំងសងខាងនៃអ្នកស្លាប់និងមិនរាប់ចូលជនស៊ីវិលដែលស្លាប់នៅក្នុងប្រទេសរុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនទេប៉ុន្តែខាងរុស្ស៊ីក៏មិនបានបង្ហាញតួលេខជាផ្លូវការពីចំនួនទាហានរបស់ខ្លួនដែលបានស្លាប់នៅលើសមរភូមិដែរក៏ប៉ុន្តែគ្រាន់តែថាការស្លាប់នៃទាហានដែលការប្រយុទ្ធគ្នា2ឆ្នាំនេះគឺមានចំនួនច្រើនក៏ប៉ុន្តែនៅពេលដែលនៅពេលបច្ចុប្បន្ននេះជាក់ស្ដែងគឺដោយសារតែរុស្ស៊ីគឺត្រូវពង្រីកសមរភូមិទៀតឬហៅថាត្រូវបង្កើនកម្លាំងទប់នឹងសមរភូមិផ្សេងទៀតដែលអាចមានការវាយលុកពីអ៊ុយក្រែនទៅកាន់សមរភូមិផ្សេងទៀតដូចជានៅបែលការ៉ូតដែលជាទីតាំងដែលអ៊ុយក្រែនរសាវាយចូលជាបន្តបន្ទាប់ដែរក្រៅពីនេះក៏មានក្រុមបះបោររុស្ស៊ីមួយក្រុមដែរដែលនៅក្នុងទឹកដីអ៊ុយក្រែនហ្នឹងក៏វាឆ្មក់ជាបន្តបន្ទាប់ដែរអញ្ចឹងមិនមែនជាការខ្លាចឬក៏ការភ័យទេតែជាការត្រៀមបង្ការដោយសារតែរយៈពេល2ឆ្នាំកន្លះមកហើយដែលខុសឆ្លាស់ពីការប៉ាន់ប្រមាណទុកថារយៈពេល72ម៉ោងរយៈពេលប្រមាណថ្ងៃមួយសប្តាហ៍ជាដើមក៏ប៉ុន្តែការផ្គត់ផ្គង់សម្ភារៈវុធកាន់តែទំនើបទៅពីលោកខាងលិចទៅដល់អ៊ុយក្រែនធ្វើឲ្យអ៊ុយក្រែននឹងមានទឹកចិត្តទោះបីជាទាហានរបស់ខ្លួនមិនដល់1លានអ្នកផងទេដែលប្រយុទ្ធរយៈពេលជាង2ឆ្នាំមកនេះនៅតែបន្តវាយប្រហារទៅលើប្រ
្រទេសរុស្ស៊ីនៅលើកងកម្លាំងរុស្ស៊ីនៅតាមសមរភូមិជួរមុខដូចជាភាគខាងកើតនិងភាគខាងត្បូងហើយពេលនេះគឺអ៊ុយក្រែនមានកម្លាំងថ្មីបន្ថែមទៀតមានទឹកចិត្តមោះមុតបន្ថែមទៀតក៏ការវាយរោលចូលទៅកាន់តំបន់ខើសភាគខាងលិចរបស់រុស្ស៊ីវាជាប់នឹងតំបន់ស៊ូមីនៅភាគខាងកើតរបស់អ៊ុយក្រែនដូច្នេះនៅពេលដែលអ៊ុយក្រែនបានវាយលុកចូលបើសិនជាការវាយលុកនេះកាន់កាប់រយៈពេលយូរទៅយូរទៅអ៊ុយក្រែននឹងពង្រីកសមរភូមិទៅកាន់ទីតាំងផ្សេងទៀតដែលជាប់ព្រំដែនរបស់ខ្លួនឬក៏ជាប់នឹងតំបន់ខើសរបស់រុស្ស៊ីដែលខ្លួនកំពុងតែវាយលុកនាពេលបច្ចុប្បន្ននៅពេលនោះគឺជាការលំបាកបើសិនជាការដកកម្លាំងមកផ្នែកពីភាគខាងត្បូងក្តីពីភាគខាងកើតក្តីនោះពេលនោះគឺរុស្ស៊ីត្រូវតែគេហៅថារត់ចោលសមរភូមិដោយសារតែដកកម្លាំងនៅសល់តិចมันអាចទប់ទល់នឹងការវាយប្រហារពីកម្លាំងអ៊ុយក្រែននៅពេលដែលអ៊ុយក្រែនក៏កំពុងតែទទួលបដាពីគ្រឿងយុទ្ធឧបករណ៍មានយន្តហោះចម្បាំង F-16 ឯជាដើមពីសហរដ្ឋអាមេរិកក្តីពីសម្ព័ន្ធមិត្តលោកខាងលិចមានបណ្ដាប្រទេសអឺរ៉ុបនឹងក្តីដូច្នេះសភាវុធនឹងលំហូរមកបន្ថែមទៀតធ្វើឲ្យមានការកើនឡើងអាវុធកាន់តែច្រើនអ៊ុយក្រែនក៏បន្តកេនកម្លាំងជាបន្តបន្ទាប់តាំងពីពេលនោះរហូតតាំងពីពេលផ្ទុះសង្គ្រាមរហូតមកដល់ពេលនេះដូច្នេះការបង្កើនកម្លាំងរបស់រុស្ស៊ីនេះគឺជាការទប់ទល់ទៅលើសមរភូមិដែលវារីកធំចេញពីភាគខាងកើតនិងភាគខាងត្បូងដែលកំពុងជាប់ប្រយុទ្ធបច្ចុប្បន្នហើយនិងភាគខាងលិចដែនដីរបស់ខ្លួននេះវានឹងរីកចេញពីតំបន់ខើសឬក៏បែលការ៉ូតនៅជាប់ព្រំដែននឹងដែរដូច្នេះវានៅពេលដែលប្រឈមនឹងសមរភូមិច្រើនហើយសភាវុធពូពាសដែលបញ្ជូនជាបន្តបន្ទាប់មកបើរុស្ស៊ីមិនត្រៀមបង្ការទេកម្លាំងរបស់ខ្លួននឹងបាក់ទៅចិត្តហើយអាចរត់ចោលជួរពេលហ្នឹងគឺរុស្ស៊ីនឹងរងគ្រោះធ្ងន់ធ្ងរឬអាចថាពាក្យដែលថាមិនស្គាល់មិនត្រូវមិនទទួលយកពាក្យថាចាញ់វាអាចនឹងកើតមានសម្រាប់រុស្ស៊ីនៅលើសមរភូមិបើសិនជាកម្លាំងមិនដល់ចំនួនដែលខ្លួនត្រូវការសម្រាប់បំពេញឬក៏សម្រាប់ដាក់បន្ថែមទៅតាមសមរភូមិដែលនឹងអាចរីកថ្មីនោះបាទតពន់ជាមួយនឹងសមរភូមិជាក់ស្ដែងនេះម្ដងខណៈនេះឃើញថារុស្ស៊ីបានផ្ដល់របាយការណ៍ជាបន្តបន្ទាប់ថាខ្លួនបានដណ្ដើមភូមិមួយចំនួនដែលអ៊ុយក្រែនធ្លាប់ដណ្ដើមបាននៅក្នុងការវាយប្រហារចូលទៅក្នុងតំបន់ខើសត្រឡប់មកវិញហើយដូច្នេះយើងទៅមើលអំពីខាងអ៊ុយក្រែនវិញម្ដងថាតើនៅពេលនេះអ៊ុយក្រែននៅតែមានគេហៅថាឱកាសនៅក្នុងការវាយលុកចូលទៅក្នុងតំបន់ខើសរបស់រុស្ស៊ីទៀតទេខណៈដែលការសុំនៅការប្រើប្រាស់មីស៊ីលរបស់អាមេរិកនិងលោកខាងលិចក្នុងការវាយប្រហារទៅកាន់រុស្ស៊ីនេះគឺមិនទាន់ត្រូវបានមានការយល់ព្រមណាមួយនៅឡើយនោះលោកស្រីបាទចំពោះសមរភូមិជួរមុខនៅក្នុងតំបន់ខើសក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនគឺបានអះអាងថាខ្លួននៅតែគ្រប់គ្រងទឹកដីក្នុងរង្វង់1300គីឡូម៉ែត្រក្រឡាការអះអាងពីបរិមាណទំហំទឹកដីដែលខ្លួនគ្រប់គ្រងពីខាងភាគីអ៊ុយក្រែនត្រូវរុស្ស៊ីចាមចោលតែទោះជាចាមចោលយ៉ាងណាក៏អ៊ុយក្រែននៅតែថាក្នុងរង្វង់13គីឡូម៉ែត្រក្រឡា1300គីឡូម៉ែត្រក្រឡាគឺខ្លួននៅគ្រប់គ្រងនៅឡើយក្នុងតំបន់ខើសនៃប្រទេសរុស្ស៊ីហើយការគ្រប់គ្រងការវាយប្រហារនៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីពីសំណាក់អ៊ុយក្រែននេះគឺអត់ដាក់ដៃចុះទេកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែននៅតែវាយប្រហារបន្តដដែលប៉ុន្តែគ្រាន់តែការវាយប្រហាររុលទៅមុខនោះវាមិនបានលឿនទេហើយការវាយប្រហារទៅមុខក្នុងល្បឿនលឿននេះក៏ត្រូវរំខានដោយខាងភាគីរុស្ស៊ីដែរព្រោះរុស្ស៊ីក៏ត្រូវទប់ល្បឿននៃការរុលទៅមុខ
របស់កងកម្លាំងយោធាអ៊ុយក្រែននៅក្នុងទឹកដីរបស់ខ្លួនដែរពីព្រោះការវាយប្រហារចូលទៅក្នុងតំបន់ខឹសរបស់កងទ័ពអ៊ុយក្រែននេះមិនមែនទៅតែកងទ័ពជើងគោកមិនមែនទៅតែកងទ័ពថ្មើរជើងទេទៅទាំងគ្រឿងយោធាឧបករណ៍ហើយនឹងមានរថក្រោះរថពាសដែកមានទាំងយានដ្រូននិងកំភ្លើងធំទៅតាមទៅទៀតដូច្នេះទៅនេះក៏ធ្វើឲ្យរុស្ស៊ីពិបាកដែរពិបាកក្នុងការវាយបណ្ដេញកងទ័ពអ៊ុយក្រែនចេញពីទឹកដីរបស់ខ្លួនដែរហើយម្យ៉ាងទៀតចាប់តាំងពីប្រមាណថ្ងៃក្រោយពីអ៊ុយក្រែនបានវាយប្រហារចូលទៅក្នុងតំបន់ខឹសទឹកដីរុស្ស៊ីនេះមេបញ្ជាការកងទ័ពតំបន់ភាគខាងកើតរបស់ប្រទេសអ៊ុយក្រែនបានប្រកាសរួចជាស្រេចទៅហើយថាខ្លួនគ្មានចេតនាវាយប្រហារច្រាប់យកទឹកដីរុស្ស៊ីយកមកគ្រប់គ្រងដោយដែលរុស្ស៊ីបានធ្វើចំពោះអ៊ុយក្រែននោះទេប៉ុន្តែការវាយប្រហារនេះគ្រាន់តែចង់ឲ្យខាងភាគីរុស្ស៊ីនឹងដឹងឲ្យច្បាស់ថាតើការវាយប្រហារចូលទៅក្នុងទឹកដីរបស់ខ្លួនពីសំណាក់កងទ័ពសត្រូវវាមានផលវិបាកយ៉ាងណាហើយចំពោះលោកវ្លូឌីមៀសេឡិនស្គីប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែននៅតែទទូចថាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនវានឹងមិនមានការផ្លាស់ប្ដូរទេប្រសិនបើអ៊ុយក្រែនមិនអាចវាយប្រហារកំទេចមូលដ្ឋានទ័ពកំទេចទីតាំងដាក់គ្រឿងយុទ្ធភ័ក្រឬគ្រាប់រំសេវរបស់ប្រទេសរុស្ស៊ីនៅលើទឹកដីរបស់ប្រទេសរុស្ស៊ីពីព្រោះនៅក្នុងប្រទេសអ៊ុយក្រែនរុស្ស៊ីបានធ្វើដូចគ្នាបានវាយប្រហារទៅលើមូលដ្ឋានទ័ពទីតាំងស្តុកគ្រាប់រំសេវឬក៏ទីតាំងឈរជើងរបស់កងកម្លាំងថ្មើរជើងចំណែកអ៊ុយក្រែនមិនមានសមត្ថភាពវាយប្រហារទៅលើរុស្ស៊ីវិញដូច្នេះសង្គ្រាមនេះប្រសិនបើអ៊ុយក្រែនមិនអាចវាយប្រហារចូលជ្រៅទៅក្នុងទឹកដីរុស្ស៊ីទេនោះរុស្ស៊ីមានប្រៀបលើអ៊ុយក្រែនជានិច្ចហើយសង្គ្រាមនេះក៏មិនអាចយកឈ្នះរុស្ស៊ីបានដែរចឹងហើយបានជាលោក Volodymyr Zelensky ប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនទទូចចង់ឲ្យសម្ព័ន្ធមិត្តលោកខាងលិចដឹកនាំដោយសហរដ្ឋអាមេរិកត្បល់អាវុធធុនធ្ងន់ឲ្យទៅខាងអ៊ុយក្រែនដើម្បីវាយប្រហារចូលជ្រៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីឲ្យសង្គ្រាមនេះវាអាចផ្លាស់ប្ដូរលឿនកុំឲ្យនៅតែបែបនេះដូច្នេះសរុបមកវិញចំពោះសង្គ្រាមជួរមុខនៅតំបន់ខឹសគឺនៅតែប្រយុទ្ធតតាំងនឹងគ្នាយ៉ាងស្វិតស្វាញនៅឡើយហើយតំបន់ភាគខាងត្បូងនិងភាគខាងកើតក៏ដូចគ្នាដែរតែគ្រាន់តែមិនសូវក្តៅគគុកដូចជាតំបន់ខឹសនៅក្នុងទឹកដីរុស្ស៊ីនោះបាទ